chẹt chẹt tuôn luôn chẹt miên mê ta chẹt rì rì chẹt rì o chung phu sức đầy sọc rồi bỏ nẹ đồ tây chẹt mần sơ smok smai chẹt lẹ đạch xà lạ chẹt thungun chẹt chẹt ọt aon dục dùl chẹt lịch rương mùa mai chất chong chạm rừng lõ lõ rừng bồn của sol chất khla hàn hiền tự tu rừng lõ cả đây mình lõ cả đây chất to su chất phi diêm chất mình cho tranh chung phố ốp cả sạc chất miền cả đây sẵn khâm chất mình bật cắn huông hành khlang chất hiền tự tu skol ca bất nây chì vật chất mình sơ prui bà rõm chất mình sơ miền tục còn vò bà thơ chất đôi chân này bán nẹ nâng bán sẽ đầy sọc chả ràn một kế trở chịa dường kế miền sức này dây hỏi nẹ miền sức đắp rư mình sức đắp cái miền nẹ ná bằng khóm nẹ tê nẹ mình ách tục một kế bàn tê tái nẹ ách tục trở chịa nẹ bàn bà nẹ cực thà vì khá miền bà giáo ích miền tầm lấy xâm rạp khu các bà nẹ cực mê rốt ai cho lôn cho chất nẹ tạm thuyền trở chịa bà nẹ chết tài dọc bị bích tư đoàn kê mà cực hỏi đi cái đại cửa hài bê kê nửa dế đạp cho tái trời bị chà rà nà báo về nôm ai chùm ra ơn chùm nẹ đắng nâng cùn ở thố đạp ở chà rà cho tái bao chỉ bị đưa đồ trong ở nhà cái đại cửa hải tế cùng sẽ đạp ấy hái bớt chua chỉ sẽ đạp tới hái chập lịch tư tục khu các bà nhé cất rừng là miền bị giỏi quỳnh dọc bị bịch đưa đồ kê chả ơn một tục nông khu các bà nhé khu các bà nhé nâng sầm bố mê rô hái mình sẽ bán sọc tề bao chỉ bị đạt tươn trong ở nhà bàn là ó cùn kia tây tái bờ kia đưa đồ ở nhà đại tế cùng cái đại tam kia ấy cùng nhà sẽ cái đầy sóc nơi lứa bộ bộ mốt nhà đất tây lai mình núp mình chết khổ nhà khác trời hồn khổ của trời trời của trời khai luôn anh ón khó hỏi không để dây bằng lại bằng lóp dục trở tại khuôn ảnh vì thư khóc ăn mùi bật bằng cũng khóc ăn mùi tiệt hỏi bởi không để dây bằng lại bằng lóp dục trở ăn thái mùi tiệt mà nụ bộ phết này khai chìa mà nụ ăn là chìm nẹ ná đã tha mình chạy khó hỏi cái miền ấy thương thương ngô còn tại sông tù kế hỏi bằng cài cầm hộp nụ làng vệnh tê. Bởi bút hai một nụ bộ phết này thả chìa bằng đất tiệt phòng. Bố ai dạ phì vọt khuôn ánh ở bán của buông của chiên môn. Bà mục nẹ bởi lạc chung hai miền kê bạp cái miền ấy trời bởi cài tê. Hỏi trời ô cùn kê phòng. Giang nà mình cài chế tật tù cầm hộp hỏi cài bài cầm hộp chìa mìa kia chú bố tờ rốt kà rì châm rán khá nông chì vật đôi bà chắn chạy chánh bì bà bốc đôi chú nô ai cua chọn chạm thà mà nụ uột chả rán chìa mà nụ on khlang phương kráu phương khá nông bê kì bọc phương ỏi nét bà nẹ chọn cả đáu tờ tù dọc cho tái bà mình chọn cả đáu tế cùng dục ấy, áo kỳ dục từ bình cho, ở rước bỏ chào từ, bà kế này dây đưa đón chọn ở nẹ cả đáy, hơi sắp tên nẹ cả đáy tạm bị kỳ mến, miền này thà nẹ thư tạm bùm nón sẽ trở nẹ hời, nẹ từ túi dục lường hời, nẹ cả đáy hời, kế nâng sẽ bài chất về khới nẹ cả đáy, nẹ từ riêng thư chưa mà nụ tực, trở chết vì khẳng khăn ông một bà kì chọn đột ở nhà đáy rạp kì thà dược từ huynh cho dưỡng mình trở cáp lương tì kì nâng rệt bốn lương nút trở lọp từ huynh
kê khắng kê ở cọ hai bờ nẹ khăng kê vĩnh nẹ có ở cọ đài chẳng pì nẹ mình sớ khó khăn nha bần màn tì công hắng bàn đột bầm phlán chất kê ở đá rùa rìa đôi đê ao phlường hai kì chong dầu phlường nút một sách đã nẹ đài tại nẹ cùng từ lưng ngôn ấy mẹ đường ấy trâu tự tui dầu phlường nút tì ở kì dục tự vinh cho rứ bỏ chào tự nẹ miên tài chất ả nất nẹ đi ao phlường nút tự vinh tì ả nất nà ruột cả đại ơi sàn cả đại Phút tu cài nẹ khá tư vốt ôi thu bọn sẵn sông sẽ gây sốc sông rộp xì miên sông lệ chân nào bị bật bụt hỡi nẹ khá tiết tha vốt đi bẹp tu cài vốt nút bẹp mình sẽ tu cài tê tam bật chạy sẽ đánh bật bụt ban bệ nập biến bạc tờ hời miền xa bờ lưng vĩnh nhiên ấy một đằng rừng ra dương tiệt tề kê sang bột bạ để mà lớn đầm bấy rùm lức đó quân rùm bọc bà ấn đại bán bằng bánh ọp rùm tu miền mình nụ ở đà nông phần trứ tờ rốt sẽ kể đầy sọc mình mến ao dương một bọn sông bà ấn tề cho hai đối bàn chì vọt khá bọn bán vọt khá bọn mình bàn bà nẹ đam xoái hơi mưa thay vì trầm trớ tu bây nẹ bón của bàn phó mình bón của bàn phó đài bà nẹ bàn sang bồn tràn hơi bằng prai phì diêm bàn thay tiết bên bà chế bón tu nẹ bón của bàn phó mình bón của bàn phó đài bà ọt bồn vĩnh hơi chơi tiết bồn bật màn vuốt của nớ tại ọt bàn đài bà bút bất chì bù cài mèn bù cài bình dùa lõi mình đúc rốt lấy chanh bì tục cùng vò lọc nông chì vật bà bút chì nẹ bằng hai anh phá lời thức cảm sẽ gây sốc mình mèn chì ruộng chạc phá lượt sốc ôi nẹ mực sông tề chì bá ruộng chân này bê khương kì bàn chụp cháy tùm luộp ốp ô xa tô kì tơ bông chân này anh ấy chân này anh tứ miên bàn ấy mực dương phòng bàn tất cả đại cả hai chân ất bây giờ hơi bởi kì đắng kì xa ọp tiệt kì prăng kì chê kì miên bồn tươp kì bàn bởi dương ọt dương prăng tơ mình mến trăm tới trê ô tê tái tùm luộp tơ nì dây lượt thực chất bên kia thứ bàn là ồ chất nẹ của thực chết bồn của bán mất tập hiệp của là ồ tái ba kia bán đòi tụi chất dương cua sừng quê đã nật tha kia bán sang ba bạc cam ngày nào muối kê nâng tự tui phò cam nô huynh mặt khàn dương mình trầy ôi cho mùi kê tê hói của khu mên ấy trời chân này đài tại cua nật huynh bị bá chất bị bá chất smok smain chran ruột chất miên mê ruột chran ruột khăng ruột sọp ruột chân nain ruột sday ruột phây ruột prui ruột kịch chran ruột song sai chran ruột bạc cắn huông hai khăng ruột lùng ngung chế đào bởi trong cùng ai bị bá chất to để riêng phía ba ruột thằng lúc mình tích mà đo, mình tích mà đo tùm lộp nhẹ nhâm ru riêng tùm lộp đo lên luôn nẹ vì ở tay tạ cao cùng sạch đai, cùng phây chụp rương ná, đo rương nâng tử hỏi miên khăn tay ọt thôn chế ọt ao dục dùl đo sẽ cả đây giả lành, đo sóc sạch tầng o mình chôn cùng nung cùng cuốn lời riêng trey o về khơi chỉ chụp chơi hỏi mình bật cành huông hai cây tê chỉ vật đấy miền chúp miền prót miền lo miền nọc rắc chỉ rướng thò mà đà bà thua được trên này bán chặt nhẹ mình sợ bị bạ lại
ពពកខ្មៅនៅលើក្បាលស្មុកស្មាញច្រើនមូម៉ៅច្រើនព្រួយបារម្ភច្រើនគិតច្រើននាំឲ្យអ្នកមានទុក្ខក៏ច្រើនដែរហើយបើបណ្ដែតបណ្ដោយយូរយូរទៅអ្នកនឹងលែងមានសមត្ថភាពគ្រប់គ្រងវាជីវិតអ្នកនឹងវិលវល់រកសុខមិនសូវឃើញឡើយអ្នកត្រូវចាប់ផ្ដើមតាមដានចិត្តអ្នកពីពេលនេះតទៅទម្លាប់វាឲ្យគិតរឿងល្អល្អរឿងបុណ្យកុសលរឿងបច្ចុប្បន្នរឿងណាហួសហើយឲ្យវាហួសទៅចុះកុំស្ដាយអីហើយរឿងណាមិនទាន់មកដល់ទេក៏កុំកើតទុកពេកអីដែរជួបរឿងណាដោះរឿងនឹងទៅរៀនទាញចិត្តអ្នកឲ្យចេញពីរឿងមួម៉ៅក្តៅក្រហាយទាំងឡាយវាពិបាកណាស់តែអ្នកត្រូវតែទម្លាប់បន្តិចម្ដងបន្តិចម្ដងទម្លាប់តាមដានវាទម្លាប់មើលវារឿយរឿយទម្លាប់អប់រំវាឲ្យមានខន្តីអត់ធន់មានមេត្តាមានភាពរួសរាយរាក់ទាក់អត់ឱនយោគយល់មានបញ្ញាស្មារតីហ៊ានទទួលស្គាល់ការពិតនៃជីវិតរឿងល្អក៏ព្រមទទួលរឿងមិនល្អក៏ប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីប្រឹងទៅប្រឹងដោយក្តីសង្ឃឹមដោយភាពស្វាហាប់ដោយគុណធម៌ដោយភាពស្រស់ស្រាយធ្វើដូច្នេះបានចិត្តអ្នកនឹងស្រឡះស្រឡប់ច្រើនអ្នកនឹងមិនសូវមានទុក្ខឡើយពន្លត់ភ្លើងកំហឹងកំហឹងបានដុតបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកដំបូងគេមុននឹងរៀលដាលដល់អ្នកដទៃខឹងកាន់តែច្រើនទុកកាន់តែខ្លាំងហើយបើពូកែគុំទៀតក្តៅកាន់តែងំយូរយូរទៅចិត្តអ្នកនឹងคล้ายជាភ្នំភ្លើងក្តៅក្រហាយជាប្រចាំទម្លាប់ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងរឿយរឿយថាអហង្គសុខិតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនិតពាក្យនេះរឿយរឿយពេលមុនចូលគេងពេលក្រោកពីគេងឬពេលណាមានពេលទំនេរញញឹមផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងហើយរៀនខន្តីរៀនអត់ធន់រៀនអត់អោនរៀនភ្លេចខ្លះទៅកុំចូលចិត្តស្ពាយភ្លើងយូរពេកក្តៅណាស់ពេលណាខឹងនឹកដល់ពាក្យថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអ្នកនឹងបានត្រជាក់បន្តិចហើយធ្វើយ៉ាងនេះឲ្យបានរឿយរឿយចិត្តអ្នកនឹងបានត្រជាក់ច្រើនមិនខានហើយអ្នកអាចផ្សាយសេចក្តីស្រឡាញ់នោះដល់សពសត្វទាំងអស់ថាសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខមេត្តាជាទឹកអមរិតអាចរំលត់ភ្លើងកំហឹងក្នុងចិត្តអ្នកបានរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនអ្នកនិងសពសត្វទាំងអស់ជុំវិញខ្លួនអ្នកគប់ចិត្តមិនត្រូវបើគេស្អប់អ្នកទោះបីអ្នកធ្វើល្អប៉ុណ្ណាក៏គេមិនពេញចិត្តនឹងអ្នកដែរដូច្នេះកុំគ្រាន់តែចង់គប់ចិត្តគេហើយបំផ្លាញសេចក្តីសុខខ្លួនអ្នកឡើយឬដោយសារតែពាក្យគេថាធ្វើឲ្យអ្នកមួម៉ៅចិត្តឡើយបើអ្នកចង់ធ្វើតម្រូវចិត្តមនុស្សគ្រប់គ្នាអ្នកពិតជាហត់រហូតដល់ថ្ងៃស្លាប់បើអ្នកជឿជាក់ថាការងារអ្នកជារឿងល្អជារឿងមានប្រយោជន៍ប្រឹងធ្វើទៅទោះបីមានអ្នកខ្លះមកបន្តិចបង្អាក់អ្នកក៏ដោយក៏កុំស្ទាក់ស្ទើរអីប្រឹងដើរទៅមុខទៀតដើរឲ្យដល់ទិសដៅដែលអ្នកពងទុក
ហើយប្រាប់គេថាអ្នកពិតជាអាចធ្វើបានជីវិតអ្នកជាជីវិតអ្នកមាត់គេជាមាត់គេកុំបណ្ដោយឲ្យពាក្យគេថាបំផ្លាញកិច្ចការអ្នកឡើយមិនមែនមិនឲ្យស្ដាប់គេទេស្ដាប់ចុះហើយពិចារណាផងបើវាជួយអ្នកឲ្យបានចម្រើនទៅមុខទទួលយកទៅតែបើគ្រាន់តែជាពាក្យបន្ទូចបង្អាក់ទេបោះចោលទៅកុំយកទុកក្នុងចិត្តអីហើយអ្នកត្រូវតែហ៊ានទទួលខុសត្រូវចំពោះជំរឿសរបស់អ្នកកុំទម្លាប់បន្ទោសគេបន្ទោសឯងអីរៀនធ្វើជាមនុស្សរឹងប៉ឹងជាមនុស្សចេះទទួលខុសត្រូវលើជីវិតខ្លួនឯងផែនដីមិនរៀបស្មើបើអ្នកចង់ឲ្យផែនដីទាំងមូលរៀបស្មើដូចបាតដៃវាពិតជាមិនអាចទៅរួចទេហើយអ្នកបានតែខ្វល់ខ្វាយចិត្តឥតប្រយោជន៍យ៉ាងណាមិញអ្នកមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាយល់ដូចអ្នកគិតដូចអ្នកបានគ្រប់រឿងបានទេហើយបើអ្នកចង់កាន់តែខ្លាំងអ្នកកើតទុក្ខក៏ខ្លាំងដែរបើអ្នកគិតថាល្អគិតថាត្រូវអ្នកអាចប្រើបញ្ញាញាណរបស់អ្នកដើម្បីពន្យល់ណែនាំគេឲ្យអស់ពីសមត្ថភាពរបស់អ្នករួចហើយភារកិច្ចរបស់អ្នកត្រូវបានបញ្ចប់បើគេធ្វើតាមជារឿងល្អតែបើគេមិនកែទេជារឿងរបស់គេកម្មអ្នកណាអ្នកនឹងទទួលទៅហើយបើអ្នកមួម៉ៅគេនៅតែមិនកែហើយអ្នកក៏កើតទុក្ខរៀនធ្វើចិត្តឧបេក្ខាហ៊ានទទួលរឿងទាំងឡាយទោះរឿងត្រូវចិត្តក្តីមិនត្រូវចិត្តក្តីកុំបំផ្លាញសេចក្តីសុខរបស់អ្នកដោយសារគេមិនធ្វើតាមអ្នកឡើយបាបចាស់បាបថ្មីបាបចាស់នាំឲ្យអ្នកជួបរឿងមិនល្អរីឯភាពមួម៉ៅក្តៅក្រហាយនឹងរឿងនោះជាបាបថ្មីដែលនាំឲ្យអ្នកកាន់តែមានទុកថែមអ្នកខ្លះមានកម្មក្រាស់ជួបបញ្ហាច្រើនឥតល្ហែហើយអ្នកខ្លះទៀតសាងកម្មល្អច្រើនមិនសូវជួបបញ្ហាក្នុងជីវិតឡើយកុំប្រៀបធៀបគ្នាអីនាំតែកើតទុកទេគេជួបរឿងគេយើងជួបរឿងយើងសម្ពាយកម្មមនុស្សម្នាក់ម្នាក់មិនដូចគ្នាទេបើអ្នកជួបរឿងមិនល្អវាជារឿងផលបាបរបស់អ្នកពីមុនមកកុំមួម៉ៅអីកុំបន្ទោសអ្នកណាឡើយកម្មយើងទេមួម៉ៅទៅបានតែកើតទុកថែមបើអ្នកចិត្តអស់ទឹកបរិភោគហើយអ្នកត្រូវដងទឹកចាក់បន្ថែមបើបនអ្នកស្ដួយស្ដើងហើយត្រូវសាងល្អឲ្យបានច្រើនឡើងវិញពេលណាកម្មអាក្រក់ឲ្យផលអស់ហើយកម្មថ្មីនឹងឲ្យផលវិញម្ដងបរាជ័យបរាជ័យជាផ្នែកមួយនៃជីវិតគ្មានអ្នកណាជិះរួចទេបើអ្នកចេះគិតគឺយកភាពបរាជ័យជាគ្រូបង្រៀនអ្នកឲ្យរឹងមាំជាងមុនតែបើមិនចេះគិតទេបរាជ័យនឹងคล้ายជាព្រាយបិសាចតាមលងបន្លាចអ្នកមិនឲ្យធ្វើដំណើរទៅមុខទៀតបានឡើយពេលរៀនជិះកង់លំបងអ្នកណាក៏ដួលដែរតែក្មេងមិនចុះញោមមិនអស់សង្ឃឹមទេវាប្រឹងរហូតវាបានជោគជ័យអ្នកប្រហែលជាត្រូវធ្វើចរិតដូចក្មេងក្នុងរឿងបរាជ័យក្នុងជីវិតហើយមើលទៅបើដួលក៏ដួលចុះតែត្រូវងើបឡើងវិញរួចប្រឹងទៀតប្រឹងរហូតរកផ្លូវដោះស្រាយបានសេចក្តីសង្ឃឹមនិងការតស៊ូជាស្ពានចម្លងអ្នកទៅរកភាពជោគជ័យតែមានរឿងខ្លះ
ដែលហ៊ូសពីសមត្ថភាពអ្នកអាចដោះស្រាយបានដូច្នេះវិធីមួយដែលអាចជួយអ្នកបានគឺព្រមទទួលស្គាល់ការពិតព្រមថាអ្នកប្រឹងអស់ពីសមត្ថភាពហើយឲ្យវាទៅតាមកម្មវាចុះអ្នកមិនអាចទូលផែនដីម្នាក់ឯងបានឡើយកុំទម្លាប់បន្ទោសអ្នកដទៃហើយកុំទម្លាប់បន្ទោសខ្លួនឯងអីអ្វីអ្វីមិនចេះតែបានតាមចិត្តរហូតទេជីវិតគឺអញ្ចឹងឯងកុំស្មុគពេកអីជួបរឿងអីដោះរឿងនឹងទៅបើដោះបានក៏ទទួលទៅបើដោះមិនបានក៏ត្រូវតែហ៊ានទទួលហើយប្រឹងបន្តទៅទៀតធ្វើគុណបានទោះអ្នកខ្លះខំជួយគេអស់ច្រើនណាស់ស្រាប់តែទទួលរឿងមិនគួរគប្បីត្រឡប់មកវិញខំជួយគេអស់លុយអស់កាក់អស់ពេលវេលាមិនស្ទើរទេតែចុងក្រោយដល់ត្រើយសោយគូដាក់បើអ្នកជួយអ្នកដទៃទម្លាប់តាំងចិត្តជួយគេដោយចិត្តស្អាតបរិសុទ្ធចង់ឲ្យគេបានសុខមិនចង់បានការតបស្នងត្រឡប់មកវិញទេអ្នកបានបន់ច្រើនហើយមិនសូវខកចិត្តទេបានអ្នកធ្វើល្អហើយគេដឹងគុណអ្នកជាបុណ្យរបស់គេតែបើគេមិនដឹងទេឬពេលខ្លះគេរំលឹកគុណដាក់អ្នកថែមទៀតនោះជាបាបរបស់គេចំណែកអ្នកបានធ្វើបុណ្យរួចហើយមិនប្រកាសថាមនុស្សដែលយើងជួយនឹងតបស្នងសងគុណយើងវិញទេតែបុណ្យអ្នកនៅតែជាបុណ្យរបស់អ្នកថ្ងៃណាមួយបុណ្យនឹងឲ្យផលវិញមិនខានហើយអាចជាអ្នកដទៃផ្សេងទៅវិញទេដែលជួយអ្នកនោះបើអ្នកជួយដោយសេចក្តីប្រាថ្នាចង់បានការតបស្នងសងគុណមិនសូវបានបុណ្យទេតែបើជួយដោយអនុគ្រោះដោយចិត្តមេត្តាជួយដោយសុទ្ធចិត្តអ្នកបានទាំងសប្បាយចិត្តបានទាំងបានច្រើនថ្ងៃនិងយប់ថ្ងៃយប់ជារឿងធម្មជាតិគ្មានអនាគតបានទេពេលថ្ងៃប្រឹងរៀនប្រឹងធ្វើការទៅហើយពេលយប់មកដល់ក៏គ្មានអីត្រូវយំដែរគេងសម្រាកសម្រានទៅជីវិតក៏ដូចគ្នាពេលខ្លះជួបរឿងល្អទទួលយកទៅតែក៏មានមោទនភាពពេកកុំអួតក្អេងក្អាងពេកជោគជ័យថ្ងៃនេះមិនប្រកាសថាជោគជ័យថ្ងៃស្អែកទេហើយបើពេលខ្លះជួបរឿងមិនល្អក៏គ្មានអីត្រូវយំដែរប្រឹងដោះស្រាយទៅជីវិតគឺអញ្ចឹងឯងពេលខ្លះជួបរឿងល្អពេលខ្លះជួបរឿងមិនល្អអ្នកយំពេលជួបបញ្ហាប្រៀបដូចជាអ្នកយំមិនចង់ឲ្យមេឃងងឹតដូចនោះឯងជាមនុស្សល្ងង់ខ្សោយបញ្ញាមិនហ៊ានទទួលស្គាល់ការពិតនៃជីវិតបុគ្គលនោះនឹងរស់នៅជាមួយសេចក្តីទុក្ខច្រើនជាមិនខានតាមរកសេចក្តីសុខខ្ញុំធ្លាប់ជួបអ្នកមានអ្នកក្រអ្នកតូចអ្នកធំអ្នកមានគ្រួសារអ្នកអត់គ្រួសារម្នាក់ម្នាក់សុទ្ធតែមានទុក្ខរៀងរៀងខ្លួនកាលនៅក្រនឹកថាបើមាននឹងបានសុខពេលមានល្មមរស់ហើយនៅតែមានរឿងនាំឲ្យកើតទុក្ខមិនចេះអស់មិនចេះហើយពេលស្មុគស្មាញខ្លាំងអ្នកខ្លះចង់បំភ្លេចទុក្ខក៏នាំគ្នាទៅពួនក្នុងដបស្រាឬពេលខ្លះប្រើប្រាស់គ្រឿងញៀនក៏មានទ្រព្យសម្បត្តិកិត្តិយសគេឈ្មោះញាតិមិត្តក្រុមគ្រួសារជារឿងចាំបាច់សម្រាប់រស់តែវាមិនអាចធានាសេចក្តីសុខទាំងស្រុងបានទេព្រោះវាអាច
ប្រែប្រួលបាត់បង់ពេលណាក៏បានសូមកុំផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅទាំងស្រុងពេកត្រូវព្យាយាមអប់រំចិត្តមានកម្មតីមានអំណត់មានការតស៊ូព្យាយាមរៀនរីករាយនឹងអ្វីដែលខ្លួនមានរៀនផ្ដោតសេចក្តីស្រឡាញ់ដល់ខ្លួនឯងនិងសពសត្វទាំងអស់រៀនស្ដាប់ធម៌ចម្រើនបញ្ញាស្មារតីហ៊ានប្រឈមមុខនឹងការពិតនៃជីវិតហើយកុំសូវប្រកាន់ហួងហែងខ្លាំងពេកទើបជីវិតមិនសូវមានទុក្ខចិត្តដែលបានអប់រំល្អហើយនឹងនាំសេចក្តីសុខមកឲ្យឈឺមិនដឹងខ្លួនឆាវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរយូរទៅคล้ายជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបានជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែคล้ายទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសខុសប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែគូក្បាលហើយរៀនផ្ដោតសេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយរឿយថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយរឿយហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសខុសទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចុះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសពនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយជីវិតខ្ញុំមិនដូចគេខ្សែជីវិតមនុស្សម្នាក់ម្នាក់លើផែនដីនេះមិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងមិនបាច់ប្រៀបធៀបគ្នាទេនាំតែកើតទុក្ខអ្នកកើតមកមិនមែនដើម្បីដើរប្រណាំងជាមួយអ្នកដទៃទេមនុស្សម្នាក់ម្នាក់មានចំណុចចាប់ផ្ដើមរៀងរៀងខ្លួនហើយធ្វើដំណើរក្នុងល្បឿនផ្សេងគ្នាបើគេជាកូនអ្នកមានគេមានផ្លូវជ្រើសរើសច្រើនរីឯយើងជាកូនអ្នកក្រយើងត្រូវចេញដំណើរពីកន្លែងដែលយើងឈរកុំចាំបាច់ប្រៀបធៀបនឹងគេអីហើយក៏មិនចាំបាច់ត្រូវបន្ទោសអ្នកនេះអ្នកនោះដែរធម្មជាតិនៃជីវិតគឺខុសគ្នាចឹងឯងមនុស្សម្នាក់ម្នាក់មានបញ្ញាស្មារតីផ្សេងផ្សេងគ្នាហើយល្បឿននៃជីវិតក៏ផ្សេងគ្នាដែរម្យ៉ាងទៀតទីផ្ដាច់ព្រាត់ក៏នៅកន្លែងផ្សេងគ្នាបើគេមានបញ្ញាច្រើនគេទៅលឿនជាងយើងគេទៅដល់ទីព្រាត់មុនយើងគ្មានអ្វីត្រូវប្រណាំងគ្នាទេបុណ្យសន្សំមកផ្សេងផ្សេងគ្នាតែយើងក៏ទៅរៀនសូត្រពីគេដែរហើយប្រឹងឲ្យអស់ពីសមត្ថភាពរបស់យើងមិនមែនឲ្យខ្ជិលទេតែក៏កុំប្រៀបធៀប
đầm bấy bằng cao túc đặc hôn ai lời. Chỉ vật nét, chỉ vật nét, chỉ vật kế, chỉ vật kế.